ឈប់ទាំង23ដើម្បីជោគជ័យក្នុងជីវិតទី1ឈប់ខ្ជិលទី2ឈប់មានលេសឬដោះសារទី3ឈប់និយាយឬគិតអ្វីដែលឥតប្រយោជន៍ទី4ឈប់សន្យាខ្យល់ទី5ឈប់កុហកខ្លួនឯងនិងអ្នកដទៃទី6ឈប់គិតអវិជ្ជមានទី7ឈប់ចាយវាយផ្ដេសផ្ដាសទី8ឈប់អាណិតខ្លួនឯងទី9ឈប់ប្រើពាក្យថាចាំសិនឬចាំស្អែកទី10ឈប់រអ៊ូច្រើនទី11ឈប់មើលងាយខ្លួនឯងទី12ឈប់ធ្វើកំហុសដដែលដដែលទី13ឈប់ច្រណែននឹងអ្នកដទៃទី14ឈប់ខ្ជះខ្ជាយពេលវេលាទី15ឈប់រស់នៅជាមួយអតីតកាលទី16ឈប់ផ្ដោតលើអ្វីដែលមិនអាចគ្រប់គ្រងបានទី17ឈប់រំពឹងលទ្ធផលភ្លាមភ្លាមៗទី18ឈប់គិតថាយើងកើតមកអស្ចារ្យជាងគេទី19ឈប់ស្អប់ពាក្យថាបរាជ័យទី20ឈប់ខ្វាយខ្វល់តែរឿងកប់ចិត្តគេទី21ឈប់ខ្លាចភាពស្ងប់ស្ងាត់ទី22ឈប់ចែករំលែកអំណាចទី23ឈប់ធ្វើការមិនច្បាស់លាស់។